ังยังไอ้ตรายไทยคลุนบังตรายแต่เราไอ้เคยวิธีดอสไรเปียบันดาซาไอ้ตกจัดจังเพื่อจังไหมบ้านอาเอเกเนี่ยมาเมื่อคืนเจสินเจสินตาขจมกดเพื่อจังไหมบ้านใส่ฉีเทียนไม่กับบ้านยมกอยอันนัดมันเลยตาปรอเจสินเพื่อไอ้บ้องข้างเตียดให้ยัยตาจังไอ้ขจมตาสำหรับเกตีไอ้เฮนนี่ไอ้แจ๊บบ้องใส่พวกยังคันจูบคนอยู่ไฮบ้องมันนักช่ำเตะไอ้บ้องท่าบ้องในน้ำมุกเนี่ยกาเปียไอ้สตั้มต้นพลนจัดละอมาแกเมื่อเคยสถานะเพียบบ้องน่ะเป็นนี่ตาเกิดแบบนาเต้ก็มันจะจันปีไอ้แจ๊บบ้องใส่ชีเทียนบ้องกับเฟอร์แบบนั่งไอ้เล่งล้างโจจัดบ้องคลังไหมตะบัดแต่มาแจ๊บไปเมียนท่าบ้องกระนั้นแต่อุปกรณ์สำหรับบ้านเนี่ยมาต่อเวงบ้านเหมือนแม่นเป้ไปเลี้ยงกำนัดบ้องเจ๊เป้ได้เนี่ยมาต่อเวงตะการนุป้าจ้าวิมีนกอดมันไอ้ตกบ้องรับเป็นนิตีตาเมียนเอาไปเตะต้องจมูกนางไอ้บ้องใส่ชีเทนบ้องป้าจะมันเงยสลดซะประตูใบเจ็บบ้องคำเทวล้อปนนังก็กรอนตาเจี๊ยมนุษย์จมูกสู้ยางยางปนนกบ้องใส่ป้าช่างเจ็บบ้องคือตาเทวจีเนสนองดำนายมาจ้าวิมีนตัวจีจับขลุ่นก็ตาจับขลุ่นบ้องปลายเสียนหนึ่งใบขลุ่นไอ้ป้ากวนหน้าตาเหมือนพร้อมจำนองสำหรับก้อนต้องสะสับก้อนเมื่อรอท้ายก็หล่อไดខ្ញុំដឹងថានាងចូលចិត្តផ្កាម្លិះក៏គេធ្វើសិសរូបផ្កាម្លិះតែខ្ញុំអាចដោតនៅលើសក់របស់នាងបានទេខ្ញុំសង្ឃឹមថាអាចសង្គុណបាននៅប្រជាជីវិតរបស់ខ្ញុំដូច្នេះពួកជារៀបការទេយ៉ាងយ៉ាងខ្ញុំចង់ឲ្យនាងសប្បាយចិត្តចង់ឲ្យនាងមានសុភមង្គលណាប៉ុន្តែតើខ្ញុំអាចធ្វើបានទេអ្នកណាឈីធានសះល្អអឯងប្រាប់អ្នកគ្រូមកឯងមករកអ្នកគ្រូចង់បានអ្វីអ្នកគ្រូសូមអ្នកគ្រូបង្រៀនវិជ្ជាឲ្យពលឹងក្បាច់ចុងក្រោយបន្តវេនឲ្យខ្ញុំមកเงียบกับบานไล่เนี่ยครูขย่ำเตรเนี่ยครูเถื่อตุรนกรรมออดับรำฉน้ำดับรำฉน้ำมันนี่ขย่ำคำแต่ดอรู้รู้ในมันโดยสลับเนี่ยครูสำหรับขย่ำมาเจอครูมันดักจัดสำหรับไอ้ตีไอ้จีเซอร์ดอลล์อ๋อใต้มันเนี่ยกดระบักครูเนี่ยครูจังตกขย่ำไอรู้ធ្វើជាឧបករណ៍សម្រាប់ក្នុងការបន្តវេនមែនទេហ៎មិនស្មានថាលើកនេះឯងពិតជាឆ្លាតក្រន់បាយបានហើយឈប់យំទៅឯងចង់ឲ្យគ្រូបង្រៀនវិជ្ជាហៅពលឹងក្បាច់គុណចំក្រោយទៅឯងហីគ្រូនឹងបង្រៀនឯងអ
ចេញមកម្ចាស់វិមានម្ចាស់វិមានទេបំផុតលីងឡាងរកឃើញហើយលីងឡាងដែរជាស៊ីនជាស៊ីនខ្ញុំមិនមែនទេឈីឡាងមិនក៏ជាអ្នកប្រុសមិនអ្នកប្រុសនៅក្នុងបន្ទប់របស់ខ្ញុំយ៉ាងយ៉ាងសំទុសំទុសំទោសំទោសំទោយ៉ាងយ៉ាងនេះប្រផឹកស្វឹងហើយតាមការពិតខ្ញុំក៏មិនចង់ផឹកស្រាឲ្យស្វឹងដែរប៉ុន្តែបើខ្ញុំមិនស្វឹងគឺខ្ញុំតាំងតែនឹកដល់នាងប៉ុន្តែខ្ញុំយល់ថាទោះជាផឹកស្រាស្វឹងក៏នៅតែនឹកនាងដដែលជាប់ជ្រៃហើយអ្នកប្រមិនក៏ចូលមកបន្ទប់ខ្ញុំទេត្រូវហើយអំបញ្ញមិញមានស្មាតថាខ្ញុំជាយិសៀនមែនទេឈិងឡាងអ្នកប្រុសឆាប់ទៅចុះថ្ងៃស្អែកជាថ្ងៃមង្គលការរបស់ពួកយើងហើយប៉ុន្តែខ្ញុំដឹងថាមិនមែនជាអ្វីដែលនាងចង់បានទេសំទោសតែនាងដឹងទេអ្វីក៏ខ្ញុំមិនខ្លាចដែរប៉ុន្តែខ្ញុំខ្លាចតែមួយគត់នោះគឺពាក្យសំទោសរបស់នាងសំទោសយ៉ាងយ៉ាងសង្ឃឹមថានេះមានសុភមង្គលហើយខ្ញុំតែសង្ឃឹមថាសុភមង្គលរបស់នាងគឺខ្ញុំជាអ្នកផ្ដល់ឲ្យប៉ុន្តែខ្ញុំខ្លាចណាស់សុភមង្គលដែលខ្ញុំនិយាយចំពោះនាងវាខ្លាចទៅជាការអសម្ពាធទៅវិញចិត្តស្មោះទៅស្លាប់តាមសម្រួលចឹង
ថាតើខ្ញុំនឹកលែងឲ្យខ្លួនឯងទេបងសាច់ជិះដល់មួយបងជិះដល់មួយខាងអ្នកផ្សេងទីនគឺពឹងលើអាចជួយនិយាយហេតុផលអ្វីក៏បានដែរបងជិះដល់មួយបងទី3ខ្ញុំចេះរៀបចំហើយអ្នកទាំងពីរប្រយ័ត្នប្រយែងតាមផ្លូវឆាប់ទៅឆាប់មកវិញថែខ្លួនផងបងស្រីបងសង្ឃឹមថាលើកនេះគ្មានអាណាធ្វើបាបឯងព្យាបាទឯងទៀតទេបន្ទោបងប្រុសខ្វះសមត្ថភាពមិនអាចជួយឯងឲ្យកិច្ចផុតពីគ្រោះថ្នាក់កិច្ចផុតពីជំងឺពួកយើងអាចមកវិញដោយសុវត្ថិភាពនោះជំងឺយ៉ាងយ៉ាងក៏ព្យាបាលបានតើបងមានផែនការអ្វីទេនឹងទៅទីណាខ្ញុំក៏ទៅទីនោះដែរត្រូវពីរាជធានីកន្លែងផ្សេងទៀតខ្ញុំមិនធ្លាប់ទៅទេបានចាំពួកយើងទៅមើលទៅមិនក៏លោកទៀតហើយហើយសួរខ្លួនឯងទៅមើលខ្ញុំធ្លាប់និយាយថាលោកកុំខាយខ្លួនមកខ្ញុំទៀតណាចិត្តបិសាញនៅក្នុងខ្លួនកំពុងតវៃលោកយើងធ្លាប់ប្រាប់ឯងហើយដាច់មនុស្សសេចក្ដីតាហេតុអីបានចាឲ្យធ្លាក់ចូលទៅក្នុងដំណាក់កាលនេះលោកមិនមកទៅឯងមើលខ្លួនឯងពេលនេះចុះពីក្រៅរហូតដល់ក្នុងសុទ្ធតែរបួសលោកមិនមែនជាខ្ញុំលោកប្រកាសជាមិនយល់ទេលោកមិនយល់ទេតើអញយល់ពីអ្វីទៅJason. សិតលើកទី1សិតដល់ចុងសក់សិតលើកទី2សិតដល់សក់ស្កូវសិតលើកទី3មានកូនចៃពេញផ្ទះអេថ្ងៃនេះថ្ងៃល្អរបស់ប្អូនស្រីពូឯងធ្វើមុខឲ្យសប្បាយចិត្តបន្តិចមើលយ៉ាងយ៉ាងម៉ែក៏មិនដឹងថាធ្វើបែបហ្នឹងតើអាចឲ្យឯងចេញឆ្ងាយពីគ្រោះថ្នាក់ដែរទេម៉ែមានក្តីសង្ឃឹមតែមួយគត់គឺឯងមានសុវត្ថិភាពម៉ែវីអាឡាងទីបំផុតគេបានរៀបការហើយអូនក៏អាចបិទភ្នែកចិត្តដែរបងធ្វើមិនបានល្អពេលអូននៅរស់មិនបានមើលថែអូនធ្វើឲ្យអូនលះបង់ដើម្បីគ្រួសារនេះច្រើនណាស់ហើយពេលនេះអាឡាងគ្រៀបការបងក៏អាចធូរចិត្តដែរហើយអូនក៏សប្បាយចិត្តដែរទៅអាឡាងយ៉ាងគឺពុកជាអ្នកជ្រើសរើសជាកូនប្រសាពុកដឹងមើលរយៈពេលនេះពុកឃើញពួកឯងមានភាពស្និទ្ធស្នាលមើលឃើញឯងចំពោះមុខយ៉ាងយកចិត្តទុកដាក់គឺពុកសប្បាយចិត្តខ្លាំងណាស់ថ្ងៃក្រោយគ្រួសារឈិនពួកយើងក៏មានកូនស្រីនឹងគេដែរហើយថ្ងៃក្រោយការងារទាំងក្នុងទាំងក្រៅគឺសុទ្ធតែត្រូវការយ៉ាងមើលខុសត្រូវនឹងប្រកាសចាត់នឿយហើយឯងវិញថ្ងៃក្រោយមើលថែនឹងឲ្យបានល្អ
កូននឹងមើលថានាងល្អណាស់បើពុកនឹងថាឯងធ្វើបាបនាងពុកមិនលើកលែងឯងទេបានបានហើយបានហើយពុកក៏មិននិយាយច្រើនដែរឯងឆាប់ទៅទទួលយ៉ាងយ៉ាងឲ្យមកគ្រប់ដូនតាចុះអើថ្ងៃនេះទីបំផុតគឺបានមកដល់ហើយឆាប់ទៅចុះបានគ្រប់គ្នាចេញក្រៃសិនចុះខ្ញុំចង់នៅស្ងាត់តែម្នាក់ឯងមកភ្លេតក៏ល្អដែរពួកយើងចេញក្រៅសិនទៅតោះចាំនៅក្នុងចិត្តលោកតើជាអ្នកណាជាសូយ៉ាងយ៉ាងឬជាមនុស្សចំនួនជាអ៊ីងមិនបានទេខ្ញុំមិនអាចធ្វើបែបនឹងបានទេខ្ញុំមិនអាចធ្វើបានទេយ៉ាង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 គឺម៉ែណាយ៉ាងយ៉ាងម៉ែចាប់ចូលមកឲ្យម៉ែបានមើលកូនស្រីម៉ែសង្ឃឹមថាម៉ែមើលមនុស្សមិនខុសជឿជាក់ឆេញឡាងអាចផ្ដល់សុភមង្គលឲ្យឯងយ៉ាងយ៉ាងពុកនឹងម៉ែឯងសុទ្ធតែសង្ឃឹមថាអាចមានកូនស្រីម្នាក់ប៉ុន្តែម៉ែបង្កើតកូនម្នាក់ហើយម្នាក់ទៀតម្នាក់ហើយម្នាក់ទៀតទីបំផុតបាត់បង្កើតកូនស្រីម្នាក់ម៉ែគឺខ្លាចធ្វើបែបហ្នឹងតើខុសដែរទេទឹកចិត្តចាស់យ៉ាងយ៉ាងនឹងមានសុភមង្គលសូយ៉ាងយ៉ាងចាប់ពីថ្ងៃនេះតទៅឯងជាប្រពន្ធឆេងឡានហើយឯងមិនអាចដឹកប្រដតីបានទេចិត្តដល់ពេលល្អហើយមិនមនុស្សពួកគេមិនទាន់មកទៀតអាសួយអាភិញពួកឯងចាញ់ទៅមើលតាមានរឿងអីចាសំទុះអេ
อุ่นสมลังมาสันจะอุ่นหนึ่งรูอุ่นประกอบจะโจชัดอย่างตายกวยสไดอุ่นเทือกบัดเฮยมันบานผักตึกตายก้นประสาลูกมันจ้าวีวอให้เนี่ยเพราะเป็นนี้เนี่ยเพราะเป็นนี้ปัดส่วนให้ถามไหมชกสั้นพ่อชอยาวยังเหม็นนั้นสุดแพ้มกุลเข้าใจบองเตยไอ้บัพลายเฮ้ยนั่นไหมชิมมันจ่าโผล่ใส่เรียบการเต้นี่เหม็นเรื่องไอ้กัดล้าง